ខុស ចិត្ត ចេះ ធ្វើ បែប នឹង ទៅ កើត ស្ត្រី ម្នាក់ រៀង រាល់ ថ្ងៃ នៅ ពេល ដែល លក់ ដូរ រួច ក៏ បាន យក អំបោរ នឹង បោ សម្រាម ទម្លាក់ ចូល ទៅ ក្នុង លូ នៅ ពេល នេះ ត្រូវ បាន អាជ្ញា ធរ ខណ្ឌ មាន ជ័យ ចុះ ធ្វើ ការ ណែ នាំ អប់រំ ពី អ្នក បង ប្អូន ដែល ធ្វើ សកម្ម ភាព នេះ ជា រៀង រាល់ ថ្ងៃ បាទ អញ្ចឹង យើង ខ្ញុំ នឹង នាំ អារម្មណ៍ ប្រិយ មិត្ត ទាំង អស់ គ្នា មក តាម ដាន ព័ត៌មាន លម្អិត តាក់ ទង ជាមួយ នឹង ការ អប់រំ បាទ ទៅ លើ ស្ត្រី ម្នាក់ រួម ជាមួយ នឹង បរិម ម្នាក់ ហ្នឹង ក្រោយ ពេល ដែល ខ្លួន ឯង លក់ ដូរ ហើយ នោះ សម្រាម គោ ពេញ ហ្នឹង មិន គិត ប្រម៉ែ ប្រមូល បោស កាប់ ដាក់ ថង់ យក ទៅ បោះ ចោល ក្នុង ធុង សម្រាម ឬ ក៏ ទុក ឲ្យ សិនត្រី យក ទេ បែរ ជា មាន គំនិត បាទ យក អំបោស ហ្នឹង បោស ទម្លាក់ ចូល ក្នុង លូ ដោយ មិន ខ្លាច ថា ស្ទះ លូ ទេ អី បាទបន្តពីទទួលបានព័ត៌មានក៏ដូចជាសកម្មភាពវីដេអូបោកកាកសំណល់សម្រាមសល់ពីការលក់ដូរបាយឆាមីឆានៅពេលយប់បាទនៅតាមមាត់អលូ បាទ ចូល ទៅ ក្នុង មាត់ លូ បង្ហូរ ទឹក រួច មក នៅ វេលា ថ្ងៃ ទី 22 ខែ មីនា ឆ្នាំ 2021 នេះ អាជ្ញា ធរ ខណ្ឌ មាន ជ័យ ដឹក នាំ ដោយ លោក ឌី រត ខេមរុន បាន ចុះ ទៅ ណែ នាំ បុគ្គល 2 នាក់ នេះ ដែល បាន បោស សម្រាម ចូល ទៅ ក្នុង លូ ធ្វើ កិច្ច សន្យា ឲ្យ បញ្ឈប់ សកម្មភាព មិន ល្អ នេះ ត ទៅ ទៀត អ្នក លក់ បាយ ឆា មី ឆា ពី អ្នក បង ប្អូន ខាង លើ គឺ មាន ឈ្មោះ ថា លី សារ៉េត ភេទ ស្រី មាន អាយុ 27 ឆ្នាំ និង ម្នាក់ ទៀត ជា បង ប្អូន បង្កើត មាន ឈ្មោះ ថា លី ម៉ៃខល អាយុ 24 ឆ្នាំ បាទ អ្នក ទាំង ពីរ ហ្នឹង គឺ ស្នាក់ នៅ ផ្ទះ ជួល ម្ដុំ កន្លែង លក់ របស់ ពួក គេ នឹង ឯង ដែល ស្ថិត នៅ តាម បណ្ដោយ ផ្លូវ ជាតិ លេខ 2 ក្បែរ ស្តុប វត្ត ចាក់ អង្រែ ក្រោម នៅ ក្នុង សង្កាត់ ចាក់ អង្រែ ក្រោម ខណ្ឌ មាន ជ័យ រាជ ធានី ភ្នំ ពេញ នៅ ក្នុង នាម ជា អាជ្ញាធរ ក៏ បាន បញ្យល់ ណែនាំ ឲ្យ ពួក គាត់ ត្រូវ តែ កែ ខ្លួន ជា បុគ្គល ត្រឹម ត្រូវ វិញ បាទ ត្រូវ តែ ចូល រួម ចំណែក ជាមួយ នឹង សង្គម ជាតិ នៅ ក្នុង ការ ចូល រួម ថែ រក្សា បរិស្ថាន ដោយ ត្រូវ តែ វេច ខ្ចប់ បាទ ទុក ដាក់ សម្រាម ដែល នៅ សេសសល់ ពី ការ លក់ ដូរ និង ការ ប្រើប្រាស់ ទុកដាក់មួយកន្លែងឲ្យបានត្រឹមត្រូវដើម្បីរថយន្តសិនទ្រីធ្វើការចុះប្រម៉ែប្រមូលជីវៀងការបោះចោលសម្រាមពីវាលពីការពិសេសនោះបោះសម្រាមចូលទៅក្នុងមាត់លូបាទដូចជាសកម្មភាពរបស់ពួកគេជាដើមនឹងជាហេតុធ្វើឲ្យប្រព័ន្ធលូបង្ហូរទឹកគឺត្រូវទទួលរងនៃការកកស្ទះមិនអាចហូរទឹកបានហើយបើសិនជាភ្លៀងល្មមល្មមគឺលេចទីក្រុងតែម្ដងបាទលេចផ្ទះសម្បែងជាបរិវត្តតែម្ដងដោយសារតែយើងម្នាក់ម្នាក់ហ្នឹងបាទមានការ បោះសម្រាមបោះសម្រាមបិទទម្លាក់ចូលលូថែមទៀតហើយពេលដែលពិបាកម្ដងម្ដងមានតែអាជ្ញាធរក៏ដូចជាប្រជាពលរដ្ឋយើងខ្លះដែលស្វាស្វែងបាទនៅក្នុងការជួយបាលូ បាទអញ្ចឹងរឿងរ៉ាវមួយនេះយើងខ្ញុំក៏ធ្វើការបញ្ចប់អរគុណប្រិយមិត្តទាំងអស់គ្នាសម្រាប់ការតាមដានហើយចុងក្រោយសូមកុំភ្លេចជួយចុចពាក្យ Subscribe ក៏ដូច ជា ដាក់ សញ្ញាកណ្ដឹង ដើម្បី ទទួល បាន វីដេអូ ថ្មីៗ បន្ត ទៀត ពី Channel យើងខ្ញុំសូមអរគុណច្រើនសូម ជម្រាប លា